ហាបាទឃុំបោស្រាសិប្បកម្មគ្មានច្បាប់រាប់សិបកន្លែងសង្ស័យឆ្នាំបាយសមត្ថកិច្ចមណ្ឌលគិរីសក្តីរាយការណ៍ពីពលរដ្ឋបានឲ្យដឹងថាម្ចាស់រោងសិប្បកម្មកាយឆ្នៃឈើខុសច្បាប់ជាច្រើនកន្លែងនៅឃុំបោស្រាស្រុកពេជ្រយ៉ាដាខេត្តមណ្ឌលគិរីបាននិងកំពុងមមាញឹកយ៉ាងខ្លាំងក្នុងការកាយឆ្នៃឈើប្រណិតនិងឈើប្រភេទលេខ1ទៅជាគ្រឿងសង្ហារឹមឬទ្វារបង្អួចនិងមិនញញើតពីការបង្ក្រាបឡើយទោះបីជាពេលកន្លងមកអាជ្ញាធរក៏ដូចមន្ត្រីជំនាញធ្លាប់បានចោះណែនាំឲ្យម្ចាស់រោងសិប្បកម្មទាំងនោះបិទដំណើរការសិប្បកម្មរបស់ខ្លួនក្តីតែបច្ចុប្បន្នពួកគេនៅតែបន្តសកម្មភាពសិប្បកម្មរបស់ពួកគេបានផ្គើនឹងមន្ត្រីរដ្ឋបាលព្រៃឈើដែលគ្មានសមត្ថភាពបង្ក្រាបសិប្បកម្មខុសច្បាប់ទាំងនោះតាមការឲ្យដឹងពីពលរដ្ឋនៅឃុំបោស្រានិងមន្ត្រីតូចតាចនិយាយថាយ៉ាងហោចណាស់មានរោងសិប្បកម្ម7កន្លែងកំពុងធ្វើសកម្មភាពកែច្នៃឈើខុសច្បាប់ក្នុងឃុំបោស្រាស្រុកពេជ្រយ៉ាដាដោយសកម្មភាពទាំងនោះសុទ្ធតែគ្មានច្បាប់អនុញ្ញាតឲ្យដំណើរការពីស្ថាប័នជំនាញនោះទេហើយឈើដែលរោងចក្រសិប្បកម្មទាំងនោះកែច្នៃសុទ្ធតែទទួលទិញដោយខុសច្បាប់និងបំផុសឲ្យប្រជាពលរដ្ឋចូលទៅកាប់ឈើក្នុងព្រៃយកមកលក់ឲ្យគេដើម្បីកែច្នៃជាធនប្រជាពលរដ្ឋបានដាក់ការសង្ស័យថាមន្ត្រីរដ្ឋបាលព្រៃឈើនិងសមត្ថកិច្ចមូលដ្ឋាននៅឃុំបោស្រានេះឲ្យសំទោសអាចទទួលបានលាភសក្ការៈពីម្ចាស់សិប្បកម្មទាំងនោះទើបបណ្ដាច់បណ្ដោយឲ្យរោងសិប្បកម្មទាំងនោះដំណើរការទៅបានយ៉ាងរលូនដូច្នេះពាក់ព័ន្ធនឹងបញ្ហានេះដែរលោកមូលផាតប្រធានតំបន់ទេសភាពខ្ពង់រាបភាគខាងកើតប្រទេសកម្ពុជាក៏ធ្លាប់បានសំណូមពរដល់អាជ្ញាធរខេត្តមណ្ឌលគិរីសូមបញ្ឈប់សកម្មភាពរោងសិប្បកម្មខុសច្បាប់ទាំងអស់ក្នុងខេត្តមណ្ឌលគិរីតាមសិក្ខាសាលាមួយនាពេលកន្លងមកព្រោះលកឹកណាសិប្បកម្មជាច្រើនកន្លែងនៅតែបន្តសកម្មភាពនោះព្រៃឈើក្នុងតំបន់អភិរក្សនានានៅតែបន្តកាប់បំផ្លាញដើម្បីយកមកលក់ឲ្យសិប្បកម្មទាំងនោះជុំវិញករណីនេះដែរលោកវង្សសុកសេរីនាយខណ្ឌរដ្ឋបាលព្រៃឈើមណ្ឌលគិរីបានថ្លែងថាលោកនឹងចាត់ឲ្យមន្ត្រីរដ្ឋបាលព្រៃឈើចុះទៅពិនិត្យលើរោងសិប្បកម្មទាំងនោះហើយប្រសិនបើរកឃើញថាសិប្បកម្មទាំងនោះគ្មានច្បាប់ទម្លាប់មន្ត្រីរដ្ឋបាលព្រៃឈើនឹងបង្ក្រាបបាទពាក់ព័ន្ធទៅនឹងសិប្បកម្មណាអ្នកនាងចា៎បាទភិកចារអាជ្ញាធរគាត់ស្ើបានដឹងមុនជាប្រវត្តិទេអ្នកធរច្រើនតែដឹងក្រោយពជាប្រដ្ឋនិងអ្នកសារព័ត៌មានព្រោះអីពេលខ្លះទៅគាត់ដឹងតែគាត់ធ្វើអត់ដឹងចាទោះមានអ្នកគេជួយជំរុញទៅបានគាត់ដឹងច្បាស់ចាហើយយើងសង្ឃឹមថាសកម្មភាពឬសិប្បកម្មมันអាចអត់បានទេសិប្បកម្មត្រូវការយើងដឹងហើយផ្ទះក៏មានច្រើនផ្ទះរបស់បងប្អូនពជាប្រដ្ឋនៅក្នុងពេលបច្ចុប្បន្ននេះទន្ទឹមនឹងប្រទេសរបស់យើងកំពុងមានការអភិវឌ្ឍគ្រប់វិស័យជាពិសេសវិស័យអចលនទ្រព្យផ្ដោតទៅលើបរិយផ្ដោតទៅលើអាគារសំណង់ធំៗក៏មានច្រើនអញ្ចឹងចាំបាច់ឲ្យគ្រឿងសង្ហារឹមដូចជាតុកទូសាឡុងកៅអីយ៉ាងទៅត្រូវការឈើក៏ប៉ុន្តែសូមឲ្យឈើនោះប្រសូតចេញ